សូមស្វាគមន៍ប្រិយមិត្តចូលមកកាន់ Channel Snipe Even ជួបជាមួយនឹងនាងខ្ញុំសាជាថ្មីនៅក្នុងកម្មវិធី8នាទីដើម្បីសុខភាពនៅថ្ងៃនេះដែរពីកម្មវិធីរបស់យើងខ្ញុំមានអត្ថបទមួយមកជម្រាបជូនលោកអ្នកគឺខ្ទឹមក្រហមជាឱសថពូកែលេខ1នៅក្នុងការបំបត្តិស្លេស្មនិងព្យាបាលនៅជំងឺជាច្រើនមុខចា៎ប្រិយមិត្តជាទីមេត្រីតើខ្ទឹមក្រហមផ្ដល់នូវអត្ថប្រយោជន៍យ៉ាងដូចម្ដេចខ្លះនោះចំពោះសុខភាពរាងកាយរបស់យើងសូមអញ្ជើញប្រិយមិត្តមកចូលរួមសម្ដាប់ជាមួយនឹងនាងខ្ញុំដូចតទៅខ្ទឹមក្រហមក៏ដូចជាខ្ទឹមសដែរព្រោះពួកវាគឺជាពពួកអាលៀមវាសម្បូរទៅដោយសារធាតុស្ពាន់ធរចម្រុះដែលឆ្លើយតបទៅនឹងក្លិនបន្លែបៃតងនិងជំរុញដល់សុខភាពប៉ុន្តែក្រៅពីយកវាមកបរិភោគវាអាចប្រើប្រាស់ដើម្បីប្រឆាំងនឹងជំងឺផ្សេងៗផងដែរទី1ប្រឆាំងនឹងជំងឺគ្រុនលាបប្រេងដូងនៅលើបាតជើងបន្ទាប់មកកាត់ខ្ទឹមក្រហមមួយបន្ទះដាក់ពីក្រោមបាតជើងរួចពាក់ស្រោមជើងទុកចោលមួយយប់ដើម្បីបញ្ចេញជាតិពុលពីក្នុងរាងកាយនិងកម្ចាត់គ្រុនទី2បញ្ចេញស្លេស្មចេញពីបំពង់កកាត់ខ្ទឹមក្រហមពីចំណិតតូចៗចំហុយ2ទៅ3នាទីរហូតដល់វាទន់បន្ទាប់មកគ្រុំជាមួយនឹងកូនកន្សែងឬក៏ក្រណាត់ហើយដាក់នៅលើទ្រូងរយៈពេល15នាទីហើយក្អកដោយសារស្លេស្មទាំងនោះនឹងបាត់ទី3ព្យាបាលផ្លូវដង្ហើមឆ្លងមេរោគលាយទឹកខ្ទឹមក្រហមនិងទឹកឃ្មុំស្មើគ្នាចំនួន1កែវទទួលទានវា3ទៅ4ស្លាបព្រាកាហ្វេរៀងរាល់ថ្ងៃវានឹងជួយកម្ចាត់ទឹករអិលដែលជារោគផ្លូវដង្ហើមនិងប្រឆាំងជំងឺផ្ដាសាយទី4កម្ចាត់មេរោគត្រជាក់និងឈឺត្រជាក់កាត់ខ្ទឹមក្រហមទៅជាចំណិតតូចៗហើយរុំជាមួយនឹងក្រណាត់ហើយយកក្រណាត់នោះទៅដាក់នៅលើត្រជាក់ដែលមានបញ្ហាហើយដកវាចេញនៅពេលដែលមានអារម្មណ៍ថាបាត់ឈឺត្រជាក់ទី5ក្អួតនិងចង់ក្អួតកិនទឹកខ្ទឹមក្រហមរួចទទួលទាន2ស្លាបព្រាកាហ្វេទី6ព្យាបាលឆ្លងមេរោគនៅក្នុងទឹកនោមដាំខ្ទឹមក្រហម3ទៅ4មើមនៅក្នុងទឹកមួយឆ្នាំងរហូតទឹកនៅសល់ពាក់កណ្ដាលឆ្នាំងបន្ទាប់មកទុកវាចោលឲ្យត្រជាក់សិនចាំពិសាខ្ទឹមក្រហមមានសមត្ថភាពប្រឆាំងនឹងមេរោគនិងកម្ចាត់ឆ្លងមេរោគក្នុងទឹកនោមទី7ព្យាបាលដាច់រយះសាច់សម្បករបស់ខ្ទឹមក្រហមមានសមត្ថភាពទប់ឈាមមិនឲ្យហូរបានហើយសម្បករបស់វានឹងដើរតួជាថ្នាំសម្លាប់មេរោគកម្ចាត់បាក់តេរីកុំឲ្យឆ្លងចូលរាងកាយរបស់លោកអ្នកផងដែរទី8បណ្ដោះសក់ម៉ាស្សាស្បែកក្បាលជាមួយនឹងទឹកខ្ទឹមក្រហមនិងបរិភោគវាជួយកុំឲ្យសក់ជ្រុះនិងដោះស្រាយបញ្ហាសក់អង្គែឆ្លងមេរោគផ្សិតនិងមេរោគផ្សេងផ្សេងទៀតចា៎ប្រិយមិត្តជាទីមេត្រីឃើញថាខ្ទឹមក្រហមបានផ្ដល់នូវអត្ថប្រយោជន៍ជាច្រើនសម្រាប់សុខភាពពីកម្មវិធី8នាទីដើម្បីសុខភាពក៏បានដល់ទីបញ្ចប់សូមលោកអ្នកទទួលបាននូវសុខភាពល្អសូមកុំភ្លេចជួយ Like Share ឬក៏ Subscribe YouTube Channel ដើម្បីទទួលបាននូវអត្ថបទផ្សេងៗទៀតនៅពេលនេះដែរអ្នកខ្ញុំសូមអរគុណនិងសូមជម្រាបលា